សម្រាប់មេអាល់កៃដាសាវ៉ាហេរីបានគឺជាជោគជ័យរបស់សហរដ្ឋអាមេរិកមួយឆ្នាំក្រោយការដកទ័ពចេញពីអាការនីស្ថានទៀងត្រដាប់ត្រដុះលោកប្រធានាធិបតីអាមេរិកសង្ឃឹមថាអាចស្ដារមុខមាត់អាមេរិកបានតាមរយៈបន្តយុទ្ធនាការប្រយុទ្ធប្រឆាំងភេរវនិយមនៅក្រៅប្រទេសនៅយប់ថ្ងៃច័ន្ទទី1សីហាលោកโจ ไบเดนបានប្រកាសជូនដំណឹងដោយផ្សាយបន្តផ្ទាល់តាមកញ្ចក់ទូរទស្សន៍ជាតិអំពីការសម្លាប់មេដឹកនាំចលនាអាល់កៃដាអៃម៉ែនអាល់សាវ៉ាហ៊ីរីនៅក្នុងប្រតិបត្តិការប្រឆាំងក្រុមភេរវជននៅប្រទេសអាការនីស្ថានដោយប្រើដ្រូនអៃម៉ែនអាល់សាវ៉ាហ៊ីរីជាភេរវជនអាមេរិកតាមស្វែងរកបំផុតនៅលើពិភពលោកអាមេរិកសន្យាផ្តល់រង្វាន់ចំនួន25លានដុល្លារជាថ្នូរនឹងការផ្តល់ព័ត៌មានឲ្យគេអាចរកឃើញមេអាល់កៃដាសាវ៉ាហ៊ីរីនេះលោកប្រធានាធិបតីអាមេរិកបានរៀបរាប់ថាសាវ៉ាហ៊ីរីមិនត្រឹមតែជាអ្នករៀបចំផែនការធ្វើមហាភារវកម្មបើកបុកអាគារនៅទីក្រុងញូវយ៉កនិងវ៉ាស៊ីនតោនកាលពីថ្ងៃទី11កញ្ញា2001បង្កឲ្យស្លាប់ពលរដ្ឋអាមេរិកអស់ជិត3000នាក់ទេតែក៏ជាអ្នកដឹកនាំធ្វើភារវកម្មប្រឆាំងអាមេរិកជាច្រើនបន្តបន្ទាប់ទៀតដោយជាបានវាយប្រហារនាវាយោធាអាមេរិក USS Cole ក្នុងឆ្នាំ2000បានធ្វើភារវកម្មប្រឆាំងស្ថានទូតអាមេរិកនៅតង់សានីនិងនៅកេនយ៉ាកាលពីឆ្នាំ1998ដូច្នេះនេះមិនត្រឹមតែជាជោគជ័យនៃប្រតិបត្តិការដ្រូនមួយទេតែបើតាមប្រសាសន៍របស់លោកโจ Biden គឺអាមេរិកបានរកឃើញយុទ្ធធម៌ជូនក្រុមគ្រួសាររងគ្រោះដោយអាមេរិកសម្លាប់មេដឹកនាំភារវកម្មនោះបាននៅក្នុងសន្ទរកថាកាលពីយប់ថ្ងៃច័ន្ទលោកប្រធានាធិបតី Biden បានបញ្ជាក់ទៀតថានៅថ្ងៃសៅរ៍តាមការបញ្ជារបស់លោកសហរដ្ឋអាមេរិកបានចេញធ្វើប្រតិបត្តិការវាយប្រហារដោយប្រើដ្រូននៅក្រុងកាប៊ុលប្រទេសអាការនីស្ថានដែលឈានដល់ការផ្ដាច់ជីវិតអេមៀអៃម៉ាន់អាល់សាវ៉ាហ៊ីរីប្រតិបត្តិការផ្លូវអាកាសបានវាយប្រហារចំលើផ្ទះស្នាក់នៅក្នុងសង្កាត់ដ៏ប្រណិតកណ្ដាលទីក្រុងកាប៊ុលដោយគ្មានប្រើកងកម្លាំងអាមេរិកថ្មើរជើងនឹងនៅលើដីម្នាក់ទេហើយក៏គ្មានបង្កឲ្យជនស៊ីវិលណាម្នាក់ផ្សេងរងគ្រោះដែរនេះពិតជាជោគជ័យដែលបញ្ជាក់ថាអាមេរិកមានសមត្ថភាពកំណត់អត្តសញ្ញាណនិងកំណត់ទីតាំងរបស់ភេរវជនដែលគេតាមស្វែងរកបំផុតនៅលើពិភពលោកហើយអាចចាត់វិធានការកំទេចជននោះបានទៀតនេះបើតាមការអះអាងរបស់អ្នកទទួលខុសត្រូវជនខ្ពស់អាមេរិកមកកាន់អ្នកសារព័ត៌មានដោយបន្ថែមថាវត្តមានរបស់សាវ៉ាហ៊ីរីនៅកាប៊ុលជាការរំលោភកិច្ចព្រមព្រៀងក្រុងឌូហារវាងអាមេរិកនិងតាលីបង់កាលពីឆ្នាំ2020មីស៊ីល Hellfire បាត់ខ្លួនគ្មានសញ្ញាសូន្យឆឹងអស់រយៈពេលជិត10ឆ្នាំវ៉ាស៊ីនតោនទើបប្រទះឃើញក្រុមគ្រួសាររបស់សាវ៉ាហ៊ីរីនៅឆ្នាំ2022នេះនោះលាក់ខ្លួនក្នុងផ្ទះមួយនៅក្រុងកាប៊ុលប៉ុន្មានខែក្រោយមកក្រុមចារកិច្ចអាមេរិកបានស៊ើបដឹងថាមេអាល់កៃដាសាវ៉ាហ៊ីរីពិតជាលាក់ខ្លួននៅក្នុងផ្ទះនេះមែនហើយវាចាប់ដើមសិក្សារោគវិធីយ៉ាងណាដែលមិនប៉ះពាល់ដល់ជនស៊ីវិលសាវ៉ាហ៊ីរីមិនដែលចេញក្រៅផ្ទះទេតែចូលចិត្តចេញមកឈរនៅរានហាលមុខផ្ទះយ៉ាងយូរតាមរយៈការសម្គាល់នេះអាមេរិកបានបញ្ជាដ្រូនមានបំពាក់មីស៊ីល Hellfire ពីចម្ងាយបាញ់សម្លាប់មេអាល់កៃដាពេលចេញលំហែលើរានហាលនោះតែម្ដងផែនការកម្ចាត់មេអាល់កៃដាត្រូវបានបង្ហាញជូនប្រធានាធិបតីអាមេរិកនៅថ្ងៃទី1កក្កដាក្នុងបន្ទប់សេតជូតសិនរូមដ៏មហាសវត្ថិភាពបំផុតដែលគេធ្លាប់ឃើញតាមរយៈរូបថតលោកប្រធានាធិបតីអាមេរិកបារ៉ាអូបាម៉ាបញ្ជាប្រតិបត្តិការសម្លាប់ Ben Laden កាលពីឆ្នាំ2011ហើយលោក Biden កាលនោះជាអនុប្រធានាធិបតីអង្គុយក្បែរ Al-Zawahiri ជានរណាកើតក្នុងគ្រួសារអភិជនអេស៊ីបនៅក្នុងឆ្នាំ1951ជិតក្រុងគៀហើយមិន Al-Zawahiri មានត្រកូលខ្ពង់ខ្ពស់ជាអ្នកមានជាអ្នកចេះដឹងទាំងខាងម្ដាយទាំងខាងឪពុកឪពុកជាគ្រូពេទ្យជីតាជាប្រមុខសាសនាសាវ៉ាហ៊ីរីរិនបូកែខ្លាំងបានក្លាយជាវិជ្ជាបណ្ឌិតជំនាញវេជ្ជកាត់នៅអាយុ23ឆ្នាំនិងមានជំនឿសុខក្នុងសាសនាអ៊ីស្លាមស៊ុននីតហើយបានចូលប្រឡូកនយោបាយបម្រើចលនាខុសច្បាប់ Brave Muslimmen តាំងពីនៅជាក្មេងជំទង់អាយុទើប15ឆ្នាំក្នុងបំណងច្បាស់លាស់មួយគឺផ្ដួលរលំរបបកាន់អំណាចជាប្រមុខចលនាជីហាត់អ៊ីស្លាមអេស៊ីបអស់រយៈពេលយ៉ាងយូរសាវ៉ាហ៊ីរីចូលក្នុងចលនាអាល់កៃដាក្នុងឆ្នាំ1990តាំងពីភារវកម្មថ្ងៃ11កញ្ញា2001មកសាវ៉ាហ៊ីរីនៅគៀកជាប់នឹងខ្លាចជាដៃស្ដាំរបស់ Ben Laden សាវ៉ាហ៊ីរីបានខ្លាចជាមេដឹកនាំចលនាអាល់កៃដាបន្ទាប់ពី Osama Bin Laden ដែលកងកម្លាំងដូអាមេរិកបានចូលទៅសម្លាប់ដល់ផ្ទះដែរនៅអាការនីស្ថានកាលពីឆ្នាំ2011ពីកន្លែងអ្នកខ្លួនមេអាល់កៃដារូបនោះបានដឹកនាំសម្របសម្រួលចលនាភេរវនិយមអន្តរជាតិនៅទូទាំងពិភពលោក
ជាសរុបទៅសាវ៉ាហេរីជាមេដឹកនាំជីហាត់ដែលមានអាយុវែងជាងគេបំផុត40ឆ្នាំនិងបានទ្រទ្រង់អាល់កៃដានិងបានទ្រទ្រង់អាល់កៃដាឲ្យនៅជាចលនាភេរវកនិយមប្រឆាំងសហរដ្ឋអាមេរិកដោយអ្វីដែលបេនឡាដិនសម័យចុងបានដូច្នេះការស្លាប់របស់សាវ៉ាហេរីគឺជាការបាត់បង់ដ៏ធំធេងរបស់អាល់កៃដានឹងអាចធ្វើឲ្យចលនានេះចុះថមថយសមត្ថភាពក្នុងការសហការគ្នាប្រជុំជាក្រុមនោះណានឹងមកចំនួនសាវ៉ាហេរីបើគ្មានក្មេងចំនួនក្រោយលេចធ្លោមកទេអ្នកដែលត្រូវមកបន្តវេនចលនាអាល់កៃដាទំនងជារូបអតីតឆ្មាំចលនាអាល់កៃដាដ៏ចំណាស់និងជាអតីតវីរៈសេនីយ៍តូនៃកងកម្លាំងដូពិសេសអេស៊ីបឈ្មោះសៃអាអាដែលប៉ុន្តែនរណាជាមេកោយមិនសំខាន់ឡើយព្រោះបើតាមការវាតម្លៃរបស់អង្គការសហប្រជាជាតិបរិបទអន្តរជាតិបច្ចុប្បន្នមានអំណោយផលដល់ចលនាអាល់កៃដាក្នុងការផ្ដល់សន្ទុះដល់សកម្មភាពជីហាតពិភពលោកនិងដែលអាចជាការគំរាមកំហែងខ្លាំងទៅថ្ងៃខាងមុខThis pain you already know. Turn that to